ហើយអ្នកគ្នាស្វាគមន៍មកកាន់ Channel Making ថ្ងៃនេះខ្ញុំនឹងប្រាប់អ្នកគ្នាពីវិធីដាក់ mod នៅក្នុង Mojo Launcher នេះដោយសារតែគ្នាយើងធ្វើមើលវីដេអូរបស់ខ្ញុំអត់យល់ចឹងណាថ្ងៃនេះធ្វើវីដេអូរឿងលឿនតិចឲ្យអ្នកគ្នាបានយល់ហើយក៏វាស្រួលដែរចឹងហើយក៏អត់ញ៉ៃញ៉ៃបញ្យល់អ្នកគ្នាសាមហ្នឹងហើយចឹងហើយអ្នកគ្នាកុំភ្លេចចុច like ឲ្យវីដេអូនេះម្នាក់មួយផងហើយកុំភ្លេច subscribe ខ្ញុំម្នាក់មួយផងហើយខ្ញុំអរគុណមែនទែនសម្រាប់300 subscribe ក្នុង channel ថ្មីនេះបាទចឹងឥឡូវចាប់ផ្ដើមទាំងអស់គ្នាចឹងឲ្យធានដំបូងអ្នកគ្នាដាក់ mod កើតហ្នឹងហើយថាអ្នកគ្នាចុចកន្លែងនេះកន្លែងរូបបិចនេះ ហើយបន្តមកអ្នកគ្នាសូមចុចអ្នកគ្នាឃើញពាក្យថា share data នេះកន្លែងនេះកន្លែងខ្ញុំសង្កត់ហ្នឹងហ្នឹងហើយហ្នឹងកន្លែងហ្នឹងកន្លែងហ្នឹងគឺវាមានឈ្មោះថា store game data in the instance in the directory ចឹងអ្នកគ្នាចុចអឺដាក់ចេះអ្នកគ្នាឃើញវាដាក់ថា store game data in the share directory នេះអ្នកគ្នាសូមកុំចុចបាទចឹងគឺថាអ្នកគ្នាច្បាស់ជាឃើញចឹងគឺអ្នកគ្នាអាចដាក់ mod កើតទេចឹងហ្នឹងហើយអ្នកគ្នាចឹងអ្នកគ្នាធ្វើការដាក់ចេះវិញមកយ៉ាគឺពាក្យមានអាពាក្យមកវែងនេះដែល instance ហ្នឹងអ្នកគ្នាបាទចឹងអ្នកគ្នាអាចដាក់ mod កើតទេអ្នកគ្នាចឹងគឺថាវាមានតែប៉ុណ្្នឹងកន្លែងដាក់ mod យើងហើយតមកអ្នកគ្នាអ្នកគ្នាចូល server ក៏បានឬក៏កន្លែង file ក៏បានដែរចឹងអ្នកគ្នាចូលទៅកាន់ data នេះ data ចូលទៅកាន់ mojo ចូលទៅកាន់ file ហើយអ្នកគ្នាឃើញពាក្យថា instance ដូចណាក្នុងនោះចឹងអ្នកគ្នាហើយចុចលើហ្នឹងមកហើយចុចទៅលើ fabric ដែលខ្ញុំ26.1 version មុនហ្នឹងអឺហ្នឹងអ្នកគ្នាចឹងអ្នកគ្នាអាចដាក់ mod ទៅគឺវា work 100%ហ្មងហ្នឹងហើយហើយរបៀបដាក់ mod គឺខ្ញុំបានបរៀនហើយអញ្ចឹងខ្ញុំអត់បរៀនទៀតទេគាត់ខ្ញុំប្រាប់ពីបើកកន្លែងហ្នឹងអញ្ចឹងណាដើម្បីអ្នកគ្នាអាចដាក់កើតហើយវីដេអូមានតែប៉ុណ្្នឹងទេបាយ។